រ៉ូនីបានផ្ដាំទៅអឹមបាប៉េបើចង់ឡើងដល់កម្រិតមេស៊ីនិងរ៉ូណាល់ដូត្រូវតែផ្លាស់ទៅកាន់ក្លឹបមួយក្នុងចំណោមក្លឹបពីរនេះលូវេរ៉ូនីបាននិយាយថាខ្សែប្រយុទ្ធគីលៀនអឹមបាប៉េត្រូវតែចាកចេញពីក្លឹបប៉ារីសសែនហ្សឺម៉ិនហើយផ្ទេរទៅកាន់ Manchester United ឬក្រុមអាត្រីតសូរៀលម៉ាឌ្រីតបើសិនជាអឹមបាប៉េចង់ឡើងដល់កម្រិតមេស៊ីនិងគ្រីស្ទីណូ-រ៉ូណាល់ដូមេស៊ីនិងរ៉ូណាល់ដូត្រូវបានកាត់ទុកជាកំពូលខ្សែប្រយុទ្ធដ៏ឆ្នើមជាងគេលើពិភពលោកដែលបានបង្កើតសមិទ្ធផលជាច្រើនព្រមទាំងឈ្នះពាន Ballon d'Or សរុបទៅទាំង2នាក់ឈ្នះបាន12ពានទៅហើយរ៉ូនីបានជឿជាក់ថាប្រសិនបើអឹមបាប៉េចង់ល្អឬចង់ដកកម្រិតមេស៊ីនិងរ៉ូណាល់ដូមែនគេត្រូវមានបទពិសោធន៍របស់ខ្លួននៅជាមួយនឹងក្លឹបខ្លាំងៗរ៉ូនីក៏និយាយថាខ្ញុំគិតថាត្រូវតែចាក់ចែងពីក្លឹបហើយផ្លាស់ទៅកាន់ Premier League PSG គឺជាក្លឹបមួយដ៏ធំមែនប៉ុន្តែខ្ញុំគិតថាគេបានឈ្នះគ្រប់យ៉ាងគ្រប់អ្វីៗនៅលីកអង់រួចហើយអញ្ចឹងប្រហែលជាអាចផ្លាស់ទៅកាន់ Real Madrid ឬ Manchester United ប្រសិនបើគេចង់លេងដកកម្រិតមេស៊ីនិងរ៉ូណាល់ដូខ្ញុំគិតថាគេត្រូវតែផ្លាស់មកកាន់ Manchester United និង Real Madrid